ប្អូនដែលឈឺកន្លែងនេះណាបងប្អូនពិបាកមែនទែនដែលបងប្អូនអត់អាចលើកដៃរួចអត់អាចដៃមកក្រោយបានឬក៏អត់អាចដាក់ដៃទៅលើចេះបានទេអញ្ចឹងថ្ងៃនេះខ្ញុំមានកលឹះដោះជូនបងប្អូនដែលគ្រាន់តែបងប្អូនអនុវត្តលំហាត់ប្រាណហ្នឹង1នាទីហើយមួយថ្ងៃបងប្អូនធ្វើតែ2ដងទេអញ្ចឹងតាមដានមួយខ្ញុំទាំងអស់គ្នាហើយបងប្អូនណាកុំភ្លេចដែលអត់ទាន់ follow page follow page ហើយជួយ share វីដេអូមួយផងអរគុណលំហាត់ប្រាណគឺបងប្អូនគ្រាន់តែដាក់មេដៃមេដៃ2ហើយក្តាប់ដៃហើយបងប្អូនបង្វិលចុះក្រោមហើយបងប្អូនរុញមកខ្លួនស្មើមកហើយបងប្អូនត្រឡប់អេតនេះហើយចូលមកវិញ ហើយបងប្អូនធ្វើសារដើមចាត្រឡប់មេដៃរុញមកទ្រូងហើយបងប្អូនផ្ងាដៃហើយរុញចូលមកវិញចាត្រឡប់ចុះក្រោមរុញមកទ្រូងចាហើយត្រឡប់បែបនេះហើយរុញចូលមកផ្អឹបវិញពីព្រោះនៅពេលដែលយើងធ្វើបែបនេះគឺយើងធ្វើការបង្វិលកលៈក្បាលឆ្អឹងដើមដៃរបស់យើងឲ្យមានចលនាជារង្វង់ដើម្បីបង្កើតភាពរំអិលឬក៏គេហៅថាទឹកសន្លាក់នឹងឯងឲ្យវាមានភាពបត់បែនបានល្អបងប្អូនដែលមានបញ្ហាហ្នឹងណាកុំភ្លេចហាត់មួយខ្ញុំទាំងអស់គ្នាចាកុំភ្លេចរឿងមួយទៀតគឺជួយ share វីដេអូនេះមួយផងអរគុណ។